ឧទាហរណ៍ថាអ្នកទាំងអស់គ្នាកំពុងតែ mine នៅ Nether សុកសុកស្រាប់តែមានពួកអា Piglin នេះវាយតើអ្នកទាំងអស់គ្នាត្រូវធ្វើម៉េចដោយសារតែយើងអត់មាន gold អញ្ចឹងយើងត្រូវ mine កំទេច gold ហ្នឹងឲ្យបានចំនួនមក3ទៅ3ឬ4តែចំនួនធ្វើស្បែកជើងហើយនិងមួកយើងធ្វើតែមួយក៏បានដែរឥឡូវយើង mine កំទេច gold ហ្នឹងទៅដើម្បីធ្វើស្បែកជើងដោយសារស្បែកជើងយើងត្រូវការតែ4ទេឥឡូវចាំតិចទៅយើង mine បានឡើយខ្ទេចគោលគឺស្រួលរើដែរនៅក្នុង Nether ដោយសារតែយើងអត់បានរើនៅខាងអឺ Overworld ណាអញ្ចឹងយើងមានតែរើនៅ Nether។ បន្ទាប់មកយើងដាក់ crafting table ចុះមកផលិត crafting table យើងដាក់ crafting table ចុះយើងផលិតមាសបន្ទាប់ពីផលិតហើយយើងធ្វើស្បែកជើងមកបន្ទាប់មកយើងស្ពាក់ស្បែកជើងហើយយើងទៅតេស្តទាំងអស់គ្នាថាវាដំណើរការអត់ឥឡូវយើងនៅជិត Piglin ហើយយើងតេស្តគឺថាជោគជ័យមែនតើវាអត់វាយយើងទេប៉ុន្តែយើងចលើចុះចលើឡើងអាមួយនោះវាយសាំមែនតើ។